ទៀងអ៊ុយអ្នកប្រយុទ្ធទី2របស់ឆាវឆាវដែលគួរស័ក្តិសមក្នុងការជ្រើសរើសប្រើគឺទៀនវើយឬទៀនអ៊ុយលោកលោកខ្វាន់ចុងសរសេរពីទៀនអ៊ុយមិនជាច្រើនទេតែតួនាទីសំខាន់របស់ទៀនអ៊ុយនោះគឺពិបាកនឹងបំភ្លេចបានហើយអ្នកដែលគ្មានថ្ងៃបំភ្លេចទៀនអ៊ុយនោះគឺឆាវឆាវហេហួតុនជាអ្នកនាំទៀនអ៊ុយមកណែនាំខ្លួនឲ្យឆាវឆាវដោយនិយាយថាអាកំឡោះម្នាក់នេះឈ្មោះទៀនវើយអ្នកស្រុកឈើលីវជាអ្នកមានកម្លាំងនិងមានភាពក្លាហានតាំងពីមុនធ្វើទាហានរបស់ចាងមៀវឬទៀវម៉ៅឆ្លោះជាមួយអ្នកនៅកងតបជាមួយគ្នាព្រោះពួកនោះចូលចិត្តយកប្រៀបគេនិងមើលងាយមើលថោកថាជាអ្នកស្រុកជនបទអាកំឡក់ម្នាក់នេះមានការខឹងសម្បាទើបសម្លាប់មនុស្សអស់នោះស្លាប់ជាង10នាក់រួចទើបរត់ចូលទៅព្រៃខ្ញុំទៅជួបនឹងទួនវើយនៅក្នុងព្រៃពេលដែលទៅបោះបាញ់សត្វឃើញគេដេញទាត់ខ្លាបះដៃបះជើងក៏មានអារម្មណ៍ពេញចិត្តនឹងស្នាដៃរបស់គេទើបបានបបួលឲ្យមកនៅជាមួយថ្ងៃនេះមានឱកាសទើបបានស្នើឲ្យគេទៅលោកបងឆាវឆាវមើលលក្ខណៈកាយវិការរបស់ទៀនវើយហើយក៏និយាយកោតសរសើរថាអាកំឡោះម្នាក់នេះរូបរាងល្អមានកម្លាំងមើលទៅជាមនុស្សបើកចំហទុកចិត្តបានហេហួតុននិយាយបន្ថែមថាគេធ្លាប់សម្លាប់មនុស្សកណ្ដាប់សាមកហើយដើម្បីសងសឹកឲ្យទៅមិត្តភក្តិដែលត្រូវអ្នកលេងគំរាមដោយគេបុកចូលទៅកណ្ដាលវងក្រុមអន្តពាលរាប់រយអ្នកដោយម្នាក់ឯងព្រមជាមួយនឹងលំពេងតូចខ្លីពេលគេវេកចេញមកពីហ្វូងបានពួកអន្តពាលដេកគោលើដីរាប់សិបអ្នកដែលនៅសល់ដេករៀបឆាវឆាវបានកាន់តែពេញចិត្តជាខ្លាំងដែលបានស្ដាប់ប្រវត្តិរបស់ទៀនអ៊ុយចង់ឃើញស្នាដៃបន្តិចទើបបញ្ជាឲ្យជីសេះចាក់លំពេងឲ្យមើលទៀនអ៊ុយទទួលបញ្ជាឡានជីសេះបោះពួយយ៉ាងលឿនដូចខ្យល់ខណៈនោះកើតមានកម្លាំងខ្យល់ខ្លាំងបាក់ទងទៅមុខជំរំវិសដួលទីហ៊ានជិះច្រើនអ្នកបានរត់ទៅទប់សសរនោះមិនឲ្យដួលតែសសរក៏នៅត្រេតទៅមកទៅមកទៀនអ៊ុយឃើញដូច្នោះក៏ជិះសេះទៅចិត្តហើយចុះពីលើសេះទៅឈរក្បែរសសរស្រែកបញ្ជាទីហ៊ានច្រើនអ្នកដែលកំពុងទប់សសរនោះឲ្យគេចចេញទៅឲ្យអស់ខ្លួនគេតែម្នាក់ឯងទៅឈរចាប់សសរនោះជាប់មិនឲ្យរលំឆាវឆាវដល់ថ្នាក់ផ្ទះដៃស្ងើចសសើរពេញចិត្តរួចនិយាយសសើរថាអូហូអាកំឡោះម្នាក់នេះវាអឺឡាយអ្នកដែលមានកម្លាំងក្នុងយុគបុរាណពិតមែនអឺឡាយជាអ្នកប្រយុទ្ធដែលមានកម្លាំងខ្លាំងក្នុងសម័យរាជវង្សសាងបុរាណដែលមានឈ្មោះល្បីល្បាញបែបហឺឃីវលីសក្នុងទេពនិទានរបស់បារាំងតែរបស់ចិនគឺមានពិតប្រាកដក្នុងប្រវត្តិសាស្ត្រនៅក្នុងថ្ងៃនោះឆាវឆាវក៏តែងតាំងឲ្យទៀនអ៊ុយធ្វើជាអង្គរក្សផ្ទាល់ខ្លួនពេលនៅក្នុងក្រុងក៏យាមនៅមុខបន្ទប់ដេកពេលចេញសឹកក៏ឈរយាមនៅមុខជំរំឆាវឆាវបានទៀនអ៊ុយមកមិនយូរប៉ុន្មានក៏មានឱកាសពិសោធន៍ពីសមត្ថភាពរបស់គេបានយ៉ាងច្បាស់ផ្ទាល់ភ្នែកក្នុងការធ្វើសង្គ្រាមជាមួយលីពូចៅកៅឆាវឆាវត្រូវទាហានរបស់លីពូពាត់ជាប់យ៉ាងណែនក្រាស់ព្រោះនាសម័យដំបូងដំបូងកម្លាំងទាហានរបស់ឆាវឆាវនៅតិចជាងទាហានរបស់គេភាគច្រើនជាអតីតប្រជាជនកន្សែងលឿងដែលនៅមិនទាន់ជំនាញទើបតែចាញ់ប្រៀបគូសត្រូវទៀនអ៊ុយព្យាយាមការពារឆាវឆាវវែកវងចេញទៅគេសោកលំពេងខ្លីຕົកនៅខាងក្រោយហើយយកលំពេងវែងមកជាប់ដៃចំនួន1បញ្ជាឲ្យទាហានក្នុងក្រុមដែលតាមមកចាំប្រាប់ផងថាពេលសត្រូវចូលមកជិតប៉ុណ្ណាដែលប្រាប់ថាមករយៈ10ជំហានឲ្យស្រែកប្រាប់ពេលដល់5ជំហានឲ្យប្រាប់ម្ដងទៀតរួចហើយគេក៏នាំមុខឆាវឆាវវែកវងចេញទៅការដែលគេបញ្ជាឲ្យទៅហានចាំប្រាប់រយៈឆ្ងាយជិតរបស់សត្រូវដែលតាមពីក្រោយមកនោះបានន័យថាទៀនអ៊ុយមិនត្រឹមតែមានកម្លាំងក្នុងការធ្វើសង្គ្រាមប៉ុណ្ណោះទេតែគេនៅមានខួរក្បាលក្នុងការប្រយុទ្ធទៀតផងព្រោះឲ្យស្រែកប្រាប់រយៈ10ជំហាននោះខ្លួនគេនឹងមានឱកាសត្រៀមខ្លួនហើយរយៈពេល5ជំហានទើបគេប្រាក់អាវុធចេញទៅមិនឲ្យភ្លាត់ហើយហេតុការក៏ដូចនឹងការគិតទុករបស់គេដែរ
sắt trâu bạn đánh tam cầu chết đọt trong rịa pram chung hiên trâu lồng pêng cơ vắt thlẹt chọp vì lơ sẻ rụt kế cơ giúp bạn sẻ robot sắt trâu một cái lốt làng lơ khnong sẻ đọt lồng pêng khlai chảnh máu sầm rốc chôl chắc sắt trâu thlẹt vì lơ sẻ priết hay nuốt chào chào chảnh tự yang mít sự vật tập hiệp khnong cá chép băng lực ra một tiền trâu pro chôm sừng kềm ngôn thô mà đó chỉ mũi nâng tề hiên lì pú đột nạp lực ní chào chào trâu toab nơi khnong cống hai khang lì pú bên chi ở đất cống tiên ủi sầm rọc cắt cá lòm bọt còn đào cùng nấu phượng hai vệ tránh từ cả cống tới bàn mồn trong nát chào chào đã chân khay rút mình bàn lớn hai rô vôi tại nơi bà rầm cồn chảo tới chóp nơi khnong cống tiên ủi mơ với mơ sáng mình khơi chào vải có luốc bờ lưng bà chỉ nẹp xế ai đang cho vải từ chỗ chỉ mùi lì pú hai có thả bàn tại tiên ủi mình men chỉ mình núp lịch mà chả hai có kết thả chào vải đôi chi chào chảo mình men rộp ban đời nghĩ nghĩ tiếp kế xâm rạch chật bài chi sẻ trò lắp mọc chồn khổng chlong cắt múc à vút chi chán trò lắp tờ rốt chào chào bộ rạch đò xa ạc rộp rộp bác nẹp xế tại xâm rạp kế tiên ủi prom thoái dì vật ai tức mà nụ ạc rộp đôi chi chào chào kế pra lùm bình khởi chạc sật rỡ nơi múc đùa tớ mà nẹ hai mà nẹ tiệt nơi tí bầm phát kế gọt chuộc chào chào đã đọt đằng hàm hóp hóp chiếm chốt luôn công phong kri cồn chạy khá đã rụt búa mình ai tờ rụt tăng đặt luôn ai có sơ tờ ốc cầm lắng tờ hờ tiên ủi lẹp bóng xe ở chào chào chỉ hơi rút nôm một xe chỉnh tử đòi miên chào chào chỉ tam bị rõ còn tại phát phía cổng đã miên phương chạp chè phía có rồi lông kreng chốt mọc non xe đã chào chào chỉ là một tại chào chào rút chỉ vật bản còn tại trường phương rồi liệt là che đáy che bụng mọt nâng còn lại khá tiết rồi hốt trâu rồi miệng luôn nơi lợi đấy đang bay ở phương rồi lực chai đoạn hê hùa yên sẵn nhất mà nẹ tiệt lợi cầm làng mọc chuối tớ rút vì ca sắp tự bản chào chào mình bàn phay slot cho mũi nâng hát ca nụ tế tại kế bài chỉ dốt phép trực trông rồi bọc luôn ảnh ở chiếc rời dạo bàn bình chiếc cồn chẳng tớ sắp sai đầm nâng thẳng chào chào tớ phương rồi liệt tớ tu rôn rồi buộc dáng thuần thu ngộ trông nâng rồi buộc mình bản có sắp bạch tử nông về lìa bỏ hai chiếc diệm bạm côn chẳng có tờ thơ tam bình chiếc quỷ kể đại chiếc mà nút cầm phút bình chiếc rút mọc nông ca chất băng lực này nút ba nị dịch cao sở xa chào chào thà bất chỉ miễn bạch nhà chất lát vầy mên tớp tờ rút sạp mọc ẩm bánh mình xót có rít phá nạc cả thơ sừng kìm bận to ban dạng xa lị bú ban đầm nâng thà chào chào sạp hay có sạp bài chật tớp lớp cầm lắng mọc tam prong đạch sạch kế mình đang tệ thả chào chào nếu mình toán sạp prom chẳng ban bình chi ao thể hiện step chăm chắp top lịch vụ nợ đồng quán mà lịnh còn ta mọc đỏ cần lãnh bảo hạ đã chào chào cầm nọt tục cầm lãng robot lịch vụ có trở bàn chặt ca riêng rồi tại lịch vụ à sài xa mắt tập hiếp tọc luôn xâm rốc chánh bị ca lòng bọt tự bán chia mũi nâng con cháu mình trả nẹ nụ tệ chọc sân kriếm lực này còn tọc cực hiệu kỳ trở bàn phá cát phớ sân kriếm rồi dạ về dụ vừa cát miền cừu thò mà chiến không chân nằm nụ cát át sân đồ rộng cừu rèn sinh nguồn sát là ớt trong rãi cho xí bần lại đâm nằm cát múc cát sẽ có môn bếp bà mộ phận sợ ông có chọc đám làng thầy miền mà nụ sạp tràn đòi xa tại ớt khuyến tràn chiên sạp đòi xa ảo vụt kháng chào chào nếu xâm năng lõ khá lạc đại cừu miền cừu cà nghĩa tốt tốt khó trời khăn ông rướng xa biển tớp là môn tốt tốt nâng sạc hà nạc ác rõp bán chiên chùm rõm xềm xềm thưa ở cỏm rồi bọc kỳ miễn ở khá chán chiên cỏm xềm xềm không ca đợt đám ẩm nạch to từ tiền xong năng là ở rồi bọc chào chào cứ nơi trăng thả kê miễn thể hiện đã chia cả sẽ có bị một máu tớ tay tặng ọ rung tặng luôn kỳ nâng mất phép chùm nón bàm bóng có chạp ra còn điêu đôi khỉa đại tớ không bèo xong rã xong kìm nằm khỉa thưa sài bán mình bạch tớ chạc còn tê luộc kê chứ múc hiếp khá hán rồi bọc tiên ủi lập bay rừng tư biết bánh khăn cả đàn đám ẩm nạch nghĩa khăn xạ máy đầm bông đầm bông về nụ cao bì cú sạch trời bỏ chăm rồi bác chào chào cứ lị bù hờ chung rông đà trời chứ băng chì mùi mà nẹ tiệt nụ cứ trang xù môn bé là trang xù nâng mọc xoa mây phẹt chì mùi nâng chào chào tam biết nà nôm rồi bỏ chía xì nụ trang xù bàn sang phép xin nam rồi buộc nâng chất đò chào chào tràn của xóm đại không phải đã tiên ủi là bây là bản không thể nạ ổng gọi là công phú tư hiện mùa hát cầm lắng rồi bỏ chào chào
រហូតក្លាយជាទីកោតខ្លាចរបស់មនុស្សទូទៅចាងស៊ូដែលជាសត្រូវនឹងគ្នាក៏គិតរកផ្លូវកំចាត់ឆាវឆាវឲ្យបានទើបទៅរកអ្នកចម្បាំងដែលមានកម្លាំងខ្លាំងបានមកម្នាក់ដូចគ្នាដែរម្នាក់នោះឈ្មោះថា Hu Cheer តាមប្រវត្តិប្រាប់ថាជាអ្នកទុបទល់ជាមួយទៀនអ៊ុយតែ Hu Cheer ដែលដឹងប្រវត្តិរបស់ទៀនអ៊ុយក៏មិនជឿជាក់លើកម្លាំងរបស់ខ្លួនឯងដែលនឹងតស៊ូជាមួយទៀនអ៊ុយមួយទល់នឹងមួយទើបស្នើឲ្យប្រាក់ឧបាយកលបញ្ឆោតច្រកស្រាជាមុនសិនជាស៊ីពេលនោះជាទីប្រឹក្សារបស់ចាងស៊ូជាអ្នករៀបចំផែនការបញ្ឆោតឲ្យមនុស្សទៅសាងភាពស្និទ្ធស្នាលជាមួយទៀនអ៊ុយបបួលឲ្យផឹកស្រាជាមួយគ្នាហើយលួចដាក់ថ្នាំរហូតទៀនអ៊ុយស្រវឹងស្រាដេកលក់ទៅពេលបានឱកាសចាងស៊ូព្រមជាមួយហ៊ូអឺឈើក៏លោកលើកកម្លាំងទៅដុតសម្បុករបស់ឆាវឆាវខណៈដែលភ្លើងកំពុងឆេះនោះឆាវឆាវរត់ចេញមកពីជំរំចាំបញ្ជាពន្លត់ភ្លើងរកមើលទៀនអ៊ុយមិនឃើញតែក៏មិនថាអ្វីដែរចំណែកឯទៀនអ៊ុយឮសំឡេងឡូឡាក្រោកឡើងមកទាំងដែលនៅមិនទាន់ស្វាងរកមើលលំពេញខ្លីប្រចាំខ្លួនក៏មិនឃើញព្រោះត្រូវអ្នកដាក់ថ្នាំយកទៅលាក់ទុកបាត់ហើយទៀនអ៊ុយមិនបងអង្គយូរទេទៀងដៅធំដែលធ្លាក់នៅលើដីបានមួយសម្រាប់កាត់ការឡោមព័ទ្ធរបស់សត្រូវខ្លួនឯងក៏មិនបានពាក់អាវរត់ដេញកាប់សត្រូវដែលនាំគ្នាសម្រុកចូលមកព័ទ្ធអស់20ជាងអ្នកតែទៀនអ៊ុយក៏បានទទួលរងរបួសដោយអាវុធច្រើនយ៉ាងដេញកាប់សត្រូវរហូតដាវក្នុងដៃបាក់ទើបបោះចោលហើយចាប់ខ្លួនទាហានរបស់ចាងស៊ូបាន2អ្នកចាប់ជើងឡើងមកក្រវ៉ាត់ប្រើខ្លួនទាំង2អ្នកនោះជាអាវុធដំបងដេញវាយសម្រុកវាយបំបែកការឡោមព័ទ្ធដួលស្លាប់ប្រហែលជា8ទៅ9អ្នកទៀតទីហ៊ានចាងស៊ូឃើញទៀនអ៊ុយខ្លាំងក្លាបែបនោះក៏មិនហ៊ានបុកចូលមកជិតទើបប្រើធ្នូបាញ់ពីរយៈឆ្ងាយទៀនអ៊ុយបារម្ភពីឆាវឆាវខំថ្មិញទ្រាំឈឺចាប់វេកវងព័ទ្ធទៅឈរនៅមុខទ្វារជំរំដើម្បីមិនឲ្យសត្រូវចូលដល់ខ្លួនឆាវឆាវបានខាងចាងស៊ូនិងប៉ាក់ពួកក៏មិនហ៊ានចូលមកជិតទៀនអ៊ុយដូចគ្នានៅតែបាញ់ធ្នូពីចម្ងាយដូចដើមទៀនអ៊ុយឈរក្រាញ់ផ្អែកនៅនឹងទ្វារទាំងខ្លួនមានព្រួយដោជាប់ពេញខាងចាងស៊ូឃើញដូច្នោះហើយក៏នៅមិនទាន់ប្រកាសចិត្តថាទៀនអ៊ុយស្លាប់ឬនៅត្រូវនាំគ្នាចាំមើលឡើងយូរពេលឃើញថារាងកាយទៀនអ៊ុយមិនបានកម្រើកហើយទើបលោកនាំគ្នាចូលទៅឆាវឆាវឆ្លៀតឱកាសដែលពួកចាងស៊ូមិនហ៊ានបុកចូលមកវាសម្រុកចេញទៅខាងក្រៅជាមួយសាច់ញាតិម្នាក់ទៀតឈ្មោះឆៅអានមីនដែលជាក្មួយខាងចាងស៊ូពេលដឹងថាឆៅឆៅរត់ទៅតាមទ្វារក្រោយក៏ប្រញាប់តាមទៅហើយបាញ់ព្រួញត្រូវដៃស្ដាំរបស់ឆៅឆៅមួយព្រួញសេះរបស់ឆៅឆៅត្រូវ3ផ្លែឆៅឆៅព្យាយាមជិះសេះតទៅទៀតឈឺទាំងមនុស្សទាំងសេះតែក៏កិច្ចឆ្លងទឹកទៅបានសេះមួយក្បាលនោះឆ្លងទៅហើយដោយសារមានខ្លួនធំត្រូវមួយគ្រាប់រួចហើយមួយគ្រាប់ទៀតចំគ្រាប់ភ្នែកទើបដួលចុះខាងឆៅអានមីនក្មួយរបស់ឆៅឆៅឆ្លងទឹកមកមិនទាន់ត្រូវពួកចាងស៊ូតាមទាន់កាប់សម្លាប់នៅក្នុងមាត់ច្រាំងនោះឯងនៅច្រាំងម្ខាងទៀតចូងាំងឬហៅថាចូអាងកូនប្រុសធំរបស់ឆៅឆៅបាននាំទៅហ៊ានមកចាំទទួលហើយលះបង់សេះរបស់ខ្លួនឲ្យទៅឪពុកពេលចាងស៊ូឡើងមកបានខាងចាងស៊ូដែលនៅត្រើយមកខាងទៀតបាននាំគ្នាបាញ់ព្រួយមកទៀតឆាវឆាវជិះសេះរួចខ្លួនទៅបានតែចូអាងបែរជារវល់អែអង់ព្រោះគ្មានសេះជិះទើបត្រូវព្រួយបាញ់ស្លាប់នៅម្ដុំនោះហេហួតុនលើកតបមកជួយម្នាក់ទៀតទើបឆាវឆាវរួចខ្លួនត្រឡប់ទៅបានម្ដងទៀតយ៉ាងប្រផិតប្រផៅឆាវឆាវត្រឡប់ទៅដល់បន្ទាយបានក៏បញ្ជាឲ្យធ្វើពិធីបូជាទៀនអ៊ុយដែលនៅមិនទាន់យកសពមកបានឆាវឆាវស្រក់ទឹកភ្នែកគោរពវិញ្ញាណខន្ធរបស់អតីតអង្គរៈនិយាយដោយក្តីឈឺចាប់បន្តិចថាក្នុងការចម្បាំងលើកនេះខ្ញុំបាត់បង់ទាំងកូនប្រុសច្បងនិងក្មួយប្រុសម្នាក់ទៀតតែខ្ញុំស្រក់ទឹកភ្នែកលើកនេះมันបានបង្ហូរឲ្យអ្នកទាំងពីរសុំបីមួយដំណក់ឡើយទឹកភ្នែកគ្រប់ដំណក់របស់ខ្ញុំសុទ្ធតែហូរចេញមកពីបេះដូងឲ្យចំពោះទៀនអ៊ុយតែម្នាក់គត់